ខែមិញខែទី1បោះទី2មៀងទី3ផលគុណណាចរណៃថ្លៃត្រូវចាំខែទី4ខែចេតខែទី5ត្រូវចំណាំណានឹមនួនចូលឆ្នាំសេចក្ដីខ្លួនសូមស្រីស្ងួនកូនត្រូវដឹងពីស័កទី6ត្រូវលើកស្ទួយហើយកំប្រឹងរក្សាអង្គសនឹងប្រពៃណីជាតិសាយើងខែចេញទី7ត្រូវសាមគ្គីលើកដំកើងវប្បធម៌មរតកយើងកំរអើងវងវែងប្រានអាសាទទី8ត្រូវគ្មៀតក្មៃកំប្រកាន់ចំណេះដែលខ្លួនមានមិនហ៊ានចែកដល់កូនខ្មែរខែស្រាប់ទី9កំធ្វើខ្លួនជាសង្ឃេបំភ្លេចគេពុកម៉ែដែលខំថែទុកមកអើយបត្របត់ខែទី10អាសុចបញ្ចប់កំបានដោយកាត់ដឹកកំធ្លោះធ្លោយឲ្យជាតិផងឡងប្រយើង